រកឃើញរូបចម្លាក់ជាច្រើនតាមផ្ទាំងថ្មក្នុងព្រៃលើភ្នំខ្នងព្រះអង្គនៅស្រុកវាលវែងមន្ត្រីជំនាញកំពុងសិក្សាស្រាវជ្រាវហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេបង្គោលប្រាក់ទឹះនិងរូបចម្លាក់តូចធំដែលឆ្លាក់ជាប់នឹងផ្ទាំងកំរាលថ្មធម្មជាតិលើខ្នងភ្នំនៅកណ្ដាលព្រៃសរុបចំនួន11ត្រូវបានរកឃើញនៅខ្នងភ្នំព្រះអង្គស្ថិតក្នុងភូមិម៉ងរៃឃុំប្រម៉ោញស្រុកវាលវែងខេត្តពោធិ៍សាត់ក្បែរព្រំប្រទល់ស្រុកភ្នំក្រវាញនេះបើតាមការបញ្ជាក់របស់មន្ត្រីជំនាញនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់ដោយទទួលបានព័ត៌មានអំពីវត្តមានរូបចម្លាក់ផ្សេងៗនៅលើខ្នងភ្នំព្រះអង្គពីក្រមអ្នកទេសចរនិងប្រជាពលរដ្ឋថ្មីៗនេះមន្ត្រីការិយាល័យបេតិកភណ្ឌនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់សហការជាមួយមន្ទីរទេសចរមន្ទីរបរិស្ថាននិងអាជ្ញាធរស្រុកវាលវែងបានធ្វើការចុះពិនិត្យសិក្សាស្រាវជ្រាវដល់ទីតាំងផ្ទាល់ដោយបានរកឃើញរូបចម្លាក់សរុបចំនួន11រួមមានរូបព្រះអង្គធំមានចំនួន4ប្រវែងចន្លោះពី178ដល់225សង់ទីម៉ែត្រមានលក្ខណៈជាចម្លាក់ផុសចេញពីថ្មនិងចម្លាក់គំនូរខួងរូបព្រះអង្គតូចមានចំនួន1ប្រវែង150សង់ទីម៉ែត្រមានលក្ខណៈជាចម្លាក់គំនូរខួងរូបចម្លាក់ទេវរូបស្រីចំនួន5ប្រវែងចន្លោះពី202ដល់341សង់ទីម៉ែត្រមានលក្ខណៈជាចម្លាក់គំនូររូងនិងរកឃើញបង្គោលប្រាក់ទឹះចំនួន1មានកម្ពស់105សង់ទីម៉ែត្រមានរាង4ជ្រុងដោយជ្រុងនីមួយៗមានប្រវែង50សង់ទីម៉ែត្រមន្ត្រីជំនាញនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់បានឲ្យដឹងថានេះជាការចុះពិនិត្យសិក្សាស្រាវជ្រាវបឋមដើម្បីប្រមូលចងក្រងព័ត៌មានផ្សេងៗផ្សាយជូនទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយក្នុងពេលខាងមុខក្រសួងនឹងបញ្ជូនមន្ត្រីជំនាញដើម្បីចុះមកពិនិត្យសិក្សាលំអិតលើការងារបច្ចេកទេសផ្សេងៗបន្ថែមទៀតដើម្បីអាចធ្វើការវិតម្លៃកំណត់អត្តសញ្ញាណប្រវត្តិអាយុកាលនៃរូបចម្លាក់ទាំងនោះនិងរៀបចំផែនការក្នុងការអភិរក្សថែរក្សាការពារតំបន់នោះជាមួយគ្នានោះដែរមន្ត្រីជំនាញនៃមន្ទីរទេសចរខេត្តពោធិ៍សាត់បានឲ្យដឹងថាភ្នំខ្នងព្រះអង្គមានកម្ពស់ប្រមាណ1200ម៉ែត្រអាចនឹងคล้ายជាគោលដៅទេសចរធម្មជាតិថ្មីមួយសម្រាប់អ្នកដែលចូលចិត្តទេសចរបែបផ្សងព្រេងឡើងភ្នំដោយសារតែនៅទីនោះមានទេសភាពស្អាតខ្លាំងសម្បូរទៅដោយជីវៈចម្រុះផ្សេងៗវាលស្មៅនិងមានខ្យល់អាកាសត្រជាក់ល្អហើយនៅលើកំពូលភ្នំមានទីតាំងធំទូលាយសម្រាប់ការបោះតង់ស្នាក់នៅអាចមើលថ្ងៃរះថ្ងៃលិចប្រពោះក្នុងភ្នំនិងមានពពករសាត់ជាប់ភ្នំគួរជាទីមនោរម្យជាពិសេសគឺមានរូបចម្លាក់ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ